บ่าខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានឹងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរស៊ីអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាមុនចាប់ចិត្តប្រុសក្មេងផាត់កំលីថាតាមពិតធ្វើមីអណ្ដើកឲ្យបងប្អូនស្រីទេតែមនុស្សស្មានមកបានខ្លួនឯងវិញចាប់តាំងពីមានអ្នកស្អំបេះដូងថ្មីជាបរិសុទ្ធវ័យក្មេង ដែលមានកម្រិតអាយុខុសគ្នារហូតដល់ទៅ14ឆ្នាំមកតារាសម្ដែងស្រីផាត់ណាផាផាដូចជាមានសេចក្តីសុខខ្លាំងដោយពុំមានលេចលឺរឿងរកកម្មរកោដូចស្នេហាមុនមុនឡើយក្នុងនោះត្បិតថាមានអ្នកមើលថែលេងនៅឯកាមែន តែកន្លងទៅតារាសម្ដែងស្រីផាត់ណាផាផាកំពុងតែបង្ហាញមុខមាត់គូស្នេហ៍នាងលើបណ្ដាញសង្គម Instagram ឬ Facebook Live យ៉ាងណាមិញក្រោយស្រឡាញ់មើលចិត្តគ្នាអស់មួយរយៈមកពីនេះតារាស្រីផាត់ណាផាផាព្រមបើកទំលីមុខគូស្នេហ៍វ័យក្មេង ឲ្យអ្នកគ្រប់គ្រងបានឃើញហើយព្រោះនាងគិតថាបរោះរូបនេះជាមនុស្សដែលនាងគិតចង់ច្បាស់លាស់ជាមួយដោយសារតែរូបគេមានភាពអត់ធ្មត់និងភាពស្មោះត្រង់លើពីនេះទៅទៀតនោះក្រោយពេលបើកចំហមកចាស់បេះដូងរួចហើយផាត់ណាផាផាទើបដាច់ចិត្តទម្លាយរឿងមួយ ដែលមហាជនមិនធ្លាប់បានដឹងពីមុនពូលគឺនាងបានទម្លាយថាការពិតទៅគូស្នេហ៍ថ្មីរបស់នាងរូបនេះដំបូងឡើយនាងណែនាំឲ្យប្អូនស្រីតែប៉ុណ្ណោះតែចុងក្រោយបែរជាបានមកលឺនាងទៅវិញនាងក៏មិនយល់ដូចគ្នាបាទ ហើយអត្ថបទព័ត៌មានដែលខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា